សូមគោរពប្រិមិត្តនៅក្នុងប្រទេសនៅឯនីសមុទ្រទាំងអស់គ្នាដោយក្តីរីករាយរាប់អានជូនព័ត៌មានថ្មីចែកជូនស្ដាប់កំសាន្តដោយរីករាយបាទសូមចុច Subscribe ដល់ Channel ហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់បាទជាងយើងទៅទស្សនាជាមួយនឹងតារាសម្ដែងដែលជាតារាចម្រៀងផងដែរដែលគាត់មានឈ្មោះថាសារុនរ៉ាត់បាទជាងពិតជាសស្អាតមែនទែនជាមួយនឹងសម្រស់របស់គាត់បាទទោះបីបច្ចុប្បន្នគឺតារាសម្ដែងមួយនេះគាត់មានស្វាមីនិងកូនប្រុសដ៏គួរស្រឡាញ់ក៏ដោយតែការបញ្ចេញបាទសាច់របស់គាត់ពិតជាធ្វើឲ្យទស្សនិកជននៅលើបណ្ដាញសង្គមផងដែរមានការពេញចិត្តខ្លាំងមែនទែនជាមួយនឹងរឿងដ៏ស្រស់ស្អាតថៃតារាសម្ដែងនិងជាតារាចម្រៀងថៃលីដាចបាទសារុនរ៉ាត់បាទមានសម្រស់ស្រស់ស្អាតនិងជាតារាមួយដួងដែលលេចធ្លោក្នុងចំណោមតារាល្បីៗជាច្រើនក្នុងសង្គមសិល្បៈថៃទោះបីជាយ៉ាងណាពេលនេះគេថែមទាំងមានគ្រួសារមួយពោពេញទៅដោយសុភមង្គលទៀតផងពីមួយថ្ងៃទៅមួយថ្ងៃតារារូបនេះតែងតែបញ្ចេញភាពសិចស៊ីមិនដែរលួសដោយសារតែសម្រស់ស្រស់សុភានិងរាងដ៏ស្រស់ស្អាតរបស់នាងគួរឲ្យដឹងថានាងតែងតែហាត់តានជាប្រចាំបើទោះបីជានាងមានប្តីនិងកូនមួយហើយក៏ដោយទឹកហេតុនេះហើយដែលធ្វើឲ្យរូបនាងនៅតែអាចរក្សារាងនិងសម្រស់ដ៏ផងបានគង់វង្សពលគឺសឹងតែស្អាតជាងពីមុនទៅទៀតផងដែលស្ទើរតែធ្វើយុវវ័យមួយចំនួនច្រណែននឹងនាងថាបានជាក់ស្ដែងការពីថ្មីៗនេះនាងក៏បានបង្ហោះរូបភាពប្រមាណសន្លឹកក្នុងបណ្ដាញសង្គម Instagram របស់ខ្លួនបង្ហាញរឿងរ៉ាវកំពុងដេកលំហែប្រាណដោយបញ្ចេញសាច់សក់ខ្ចីបាទស្ទើរទាំងអស់ធ្វើឲ្យមានការភ្ញាក់ផ្អើលដល់អ្នកគ្រប់គ្រងជាច្រើនហើយជាពិសេសទៅទៀតសូមឲ្យតម្រង់ក៏ស្ទើរតែលោកនឹងនាងដែរទៅហើយបើចឹងយើងទៅមើលទស្សនាជាមួយនឹងរូបភាពដែលគាត់បានលំហាយកាយនៅឯនីសពតផងដែរតើពិតជាមានសម្រស់ដូចដែរគេនិយាយដែរឬទេបាទនេះគឺជារូបភាពបាទពិតជាស្រស់ស្អាតមែនទែនដែលធ្វើឲ្យបរោះគឺលងជាមួយនឹងសម្រស់របស់គាត់ខ្លាំងមែនទែនជាមួយនឹងការឈុតបាទការស្លៀកបីគីផងដែរចុះប្រិមិត្តយល់យ៉ាងដែរជាមួយនឹងសម្រស់របស់តារាសម្ដែងនៃជាតារាចម្រៀងមួយនោះនេះបាទចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរសូមជូនពរប្រិមិត្តជួបតែសំណាងល្អនៅក្នុងក្រុមគ្រួសារផងដែរសូមជូនពរឲ្យរោគទទួលទានមានបានគ្រប់ភារកិច្ចទាំងអស់ជួបតែសុខសប្បាយសូមអរគុណសូមជម្រាបលា